ក្មេងនេះបើនៅសឹកមកទៅសឹកពីភ្នោះវាត្រឹមត្រូវវាត្រឹមត្រូវជាងអាទៀតបានគេហៅជីឥឡូវបាត់ហើយនៅតែជាជីតាជីនៅមានបានជាពាក្យថាម៉េចថាកុំដើរពៀងស្គុនកុំកាត់ទេខុសទេសមណៈជនជីកុំឲ្យក្តីត្រូវពាក្យណែព្រះរាជសម្ភារក្នុងព្រះរាជនិពន្ធព្រះរាជសម្ភារថាសមណៈជនជីកុំឲ្យក្តីត្រូវកុំងឿងដោយខ្យល់កុំអោនពាក្យពលកុំខ្វល់ដោយស្រីកុំកាន់ពឹសយងគប់នៅស្ត្រីសមណៈជនជីកុំឲ្យក្តីត្រូវនេះបានសេចក្តីថាយាយជីតបោះលោកនេនលោកហ្វឹកអ្នកបួសប្រមាណហៅសមណៈជននោះគឺកុំទៅកើតក្តីនឹងពួកនឹងកុំយកខ្លួនទៅពាល់កុំឆ្លោះនឹងពួកនឹងបានជាលោកថាសមណៈជនជីកុំឲ្យក្តីត្រូវថាកុំទៅបវឹកលោកបុរាណគេថាភ្លើងបើណាចង់ប្តឹងពីលោកសង្ឃអីឆ្លោះប្រកែកពីនេះពីនោះថានាងអើយកុំពាល់ភ្លើងវើយក្តៅណានឹងគេនិយាយពីបុណ្យបាបទៅគេថាចុះនរកណាកុំទៅលេងនឹងពួកគេពោធំធំណានឹងពាក្យបុរាណឲ្យអ្នកអាត្មាដោះស្រាយឲ្យអ្នកប៉ុណ្ណឹងមុនយល់អត់នៅណាទៀតនៅបន្តិចទៀតនៅនាងមួយនេះកញ្ញានេះចប់កញ្ញានេះខ្លីៗទៅនេះកញ្ញាអីនេះនេះដាក់ទូលព្រះបង្គំនាងខ្ញុំម្ចាស់នាងកញ្ញាយល់ខុសទេគេមិនដែលប្រើជាងឈ្មោះអិនហ៊ុំជាសិស្សថ្នាក់ទី2កនៃវិទ្យាល័យព្រះស៊ីសុវត្ថិឥឡូវអាត្មាថាខ្ញុំម្ចាស់នេះចុះលោកទូលព្រះបង្គំនាងខ្ញុំអញ្ចឹងទូលព្រះបង្គំជាខ្ញុំណានាងខ្ញុំម្ចាស់ណែគេមិនដែលនិយាយទូលព្រះបង្គំទេនាងឯងក៏និយាយនឹងព្រះអង្គម្ចាស់នឹងស្ដេចនឹងអីថាទូលបង្គំគឺថាខ្ញុំម្ចាស់អាត្មាប្រាប់ទៅចុះខ្ញុំម្ចាស់ឈ្មោះអិនហ៊ុំជាសិស្សថ្នាក់ទី2កវិទ្យាល័យព្រះស៊ីសុវត្ថិខ្ញុំម្ចាស់មានសេចក្តីឆ្ងល់អំពីពាក្យមួយម៉ាត់ដែលហៅថាពិសេសឬវិស័យដែលក្រសួងឃោសនាការធ្លាប់តែផ្សាយតាមវិទ្យុជាញឹកញាប់ពាក្យនេះតាមសេចក្តីយល់របស់ខ្ញុំម្ចាស់គួរទុកប្រើចំពោះពាក្យសម្ដីរបស់វីរៈបុរសអង្គណាមួយដែលជាកំពូលនៃរដ្ឋឧទាហរណ៍ដូចជាព្រះរាជអង្គការនៃសម្ដេចព្រះប្រមុខរដ្ឋទើបសមមិនត្រូវយកមកប្រើជាសាធារណៈច្របូកច្របល់គ្នាឡើយដោយសព្វថ្ងៃនេះក្រសួងឃោសនាការតែងតែផ្សាយជាព័ត៌មានឬចំណឹងពិសេសឬចំណឹងពិសេសរោងភាពយន្តសូរិយាលេងរឿងឥណ្ឌារឿងរស្មីចន្ទ្រាទួលតាពូងអេមិននាងទៅទេខុសទេនាងកញ្ញាទៅទេខុសទេគេមិនថាទួលតាពូងទេមិនតាឈ្មោះពូងក៏ធ្វើទួលនេះណាមិនទួលរបស់តាពូងទេទួលទំពូងពីព្រោះអ៊ុយដើមមានដើមទំពូងដុះនៅនឹងអាត្មានៅពិសាមណែលោកគ្រូប្រើឲ្យទៅរកសម្បកទំពូងនៅនឹងចាំច្បាស់ណាឥឡូវទៅជាតពូងតពូងអស់ទួលទំពូងគឺដើមទំពូងវាដុះនៅនឹងពីដើមឥឡូវថាទំពូងនេះចុះទួលទំពូងលេងរឿងប្រជាជនវង្សឬវិភ័យទឹកឃ្លាំងមានអត់សាលារៀនកាត់ដេរលាក់ជាដើមតើហេតុអ្វីបានជាក្រសួងឃោសនាការចេះតែផ្សាយព័ត៌មានឬចំណឹងពិសេសបើនិយាយពីរឿងកុនល្ខោនឯនោះទៅវិញខ្ញុំម្ចាស់ឮភ្លាមភ្លាមស្មានតែព្រះរាជអង្គការនៃសម្ដេចសហជីវិនអាត្មាមិនទៅមើលមិនមើលពាក្យនាងកញ្ញាឯងអស់ទេតែខំខ្លាចគេវាពាក្យអីខ្លាំងខ្លាំងអាត្មាមិនលងចោលពាក្យនេះមានខ្លះដូចបែបបញ្ចោករោគខ្លាំងមួយទៅបញ្ចូលលើឃោសនាការជាតិផងណាអ្នកលោកឃោសនាការជាតិណានាងនឹងបន្ទោសហ្នឹង មើលថានេះទៀតហេតុនេះសូមសម្ដេចជាម្ចាស់ទ្រង់មេត្តាយកពាក្យមួយម៉ាត់នេះទៅដាក់ក្នុងរបៀបវារៈប្រជុំអសរសាស្ត្រពិភាក្សាសម្រេចឲ្យខ្ញុំម្ចាស់ផងពិសេសហើយវិស័យនោះនាងកុំឆ្ងល់នាងអិនហ៊ុំកុំឆ្ងល់កំពុងរៀនផងអាត្មាសូមបញ្យល់ពាក្យនឹងតែមួយទេតែមួយទេអាត្មានឹងបញ្យល់វិស័យហ្នឹងហើយវិស័យហ្នឹងបើប្រែទៅវាមានច្រើនណាស់យ៉ាងណាមកអំពីរូបស័ព្ទដើមមកពីវិហើយនឹងសេសៈវិនោះគឺជាបុព្វបត្តិបាលីគេហៅបុព្វបត្តិប្រែបត្តិមកដាក់ខាងដើមជាតួឧបសគ្គដែលបារាំងហៅថា prefix អាត្មាមិនទៅចេះបារាំងបើមួយម៉ាត់មួយ prefix គេដាក់មកវិហើយនឹងសេសៈវិនឹងប្រែថាផ្សេងផ្សេងប្រែថាជាក់ស្ដែងប្រែថាណាស់ណាអីក៏បានដែរវិនឹងជាសេចក្តីច្រើនណាស់ព្រោះកាលណាវិនឹងវានៅសេសៈសេសៈប្រែថាសល់ថាសំណល់វាចេះទៅវិញដែរប៉ុន្តែដល់វិវាមកនៅពីលើជាមួយសេសៈទៅជាប្រែថាថ្លៃថ្លាថាខ្ពង់ខ្ពស់ថាប្លែកវាចេះទៅវិញសេសៈនឹងវិសេសៈនឹងក៏ខ្មែរយកមកប្រើដើម្បីឲ្យបានទៅជាពីរន័យគេយកវជាពោទៅជាពិសេសៈគេហៅថាពិសេសមួយនៅជាវិសេសពាក្យថាវិសេសគេនិយាយពីរបស់ទ្រព្យអីឬស្រុកទេសឬអ្វីដែលវាថ្លៃថ្លាវាខ្ពង់ខ្ពស់មានតែមួយឬក៏សុទ្ធតែល្អហ្នឹងគេហៅថាវិសេសគុំនោះសោកំពីវិការសភៅច្បាប់ណាដែលវាក្រៅផ្លូវការបើខាងពុទ្ធសាសនាគឺក្រៅពីបត្រៃបិដកក្រៅពីអដ្ឋកថាពីកំងចែរបស់បត្រៃបិដកកំពីនោះឯងគេហៅបករណវិស័យគេហៅបករណវិស័យបើនិយាយចាត់ពាក្យខ្មែរទៅនោះគេថាបកវិស័យបករណនោះគឺបកវិស័យជាកំពីដែលតែងឡើងក្រោយដោយវោហារបស់អ្នកតែងមិនអាងដល់កពីតិកាអីគ្រប់គ្រាន់ទេគេយកវោហាយកមតិយកបលដែលហៅអត្តនោម័តនោះគឺយកបលរបស់ខ្លួនគេយកមកតែងអានេះគេហៅថាកម្ពីវិស័យដែរប៉ុន្តែខ្មែរយកមកប្រើគួរឲ្យឆ្ងល់ដែរពាក្យតដដែលគ្រាន់តែយកវោធ្វើជាពោទៅជាពិសេសបានសេចក្តីខុសគ្នានឹងពាក្យថាវិស័យពាក្យនេះគេប្រើស្ទើរថាច្រើនដូចជាគេឆ្លើយប្រកូលណាជាម្ចាស់ជីវិតថាប្រកូលណាថ្លៃវិស័យប្រកូលណាថ្លៃវិស័យនេះឆ្លើយថាហៅថាឈ្មោះអីថាណែដួងដួងឯមកនេះប្រកូលណាថ្លៃវិស័យប្រកូលណាវិស័យយកក៏បាននឹងគឺថាលើកលួងលើកព្រះអង្គនឹងថាជាបករណានឹងហៅបករណានឹងថាព្រះអង្គមានសេចក្តីអាណិតគេដល់អស់ពីករណាទៅជាប្រកោណាទៅថ្លៃវិសេសគឺបានសេចក្តីថាព្រះអង្គនឹងគឺមានតម្លៃខ្ពង់ខ្ពស់ក្រៃលែងជាងអ្នកដទៃគេហៅថាប្រកោណាថ្លៃវិសេសជាពាក្យសន្មតរាជស័ព្ទចុះបើមកជាពិសេសវិញប្រែថាប្លែកដែរគេបំប្លែងមកដើម្បីឲ្យមានសេចក្តីថាជាបច្ចេកទេសថាជាដោយឡែកថាជាអីចេះទៅវិញអុយអាត្មាសូមទាញឧទាហរណ៍ដែលប្រើសោះថ្ងៃនេះឧបមាថាឯកឧត្តមនឹងលោកមានរថយន្តលោក3គ្រឿងរថយន្តមួយនោះស៊ីតូអែននោះលោកទិញមកដើម្បីឲ្យកូនចៅប្រើទៅផ្សារទៅផ្សោឆក់កដៀតញ៉ៃអាយតាមបណ្ណាប្រើខ្លះចឹងទៅអានេះគេហៅថារថយន្តសាមញ្ញមានរថមូលយន្តមួយនោះលោកប្រើផ្ទាល់ខ្លួនលោកគឺថាលោកទៅណាលោកប្រើតាមធម្មតាទៅធ្វើការទៅការិយាល័យទៅប៊ីរ៉ូលោកលោកជិះអានឹងទៅអានេះគេរថយន្តផ្ទាល់ខ្លួនលោកណមានរថយន្តមួយនោះថ្លៃថ្លាបន្តិចមិនសូវប្រើទេគឺលោកសម្រាប់ប្រើចេញមុខចេញមាត់គឺថាទៅកាន់ទីប្រជុំធំឬទៅគាល់ប្រគូណាទៅពរិទ្ធវាំងអីលោកប្រើរថនឹងគេហៅរថយន្តពិសេស spécial ឯឧត្តមត្រឹមបារាំងថា spécial spécial ហ្នឹងហើយអានេះគេហៅពិសេសសេចក្តីណាមួយដែលវិទ្យុក្តីផ្សាយចំណឹងជាចំណឹងដោយឡែកបើនិយាយទៅប្រែថាដោយឡែកហើយសេចក្តីនោះមិនមែនជាសាធារណៈទេគឺវាមានដោយឡែកវាប្លែកមកគេថាចំណឹងពិសេសព្រោះនាងឯងមិនទៅទុក្ខំទុក្ខំពិសេសហ្នឹងពិសេសហ្នឹងមិនមែនសម្រាប់តែសម្ដេចព្រះប្រមុខរដ្ឋទេប្រើបានជាសាធារណៈទៅទាំងអស់យើងក៏ប្រើបានរបស់អីទៅវាប្លែកដែលគេមិនសូវយកមកនិយាយមកថាហ្នឹងជាពិសេសអញ្ចឹងណាដូចល្មមស្ដាប់បានហើយមើលអាត្មាថាម៉េចមានកត់ទុកនេះអានេះពិសេសមួយទៀតចេះអានេះគេប្រើវិស័យដែរគឺមនុស្សបើតាមបាលីនោះគេថាអ្នកការណាការណាគេហៅមនុស្សនឹងប្រែទៅសត្វវិសត្វវិសេសោឬវិសេសសត្វោគេព្រោះយកបទបតីនឹងមកផ្សំទៅប្រែថាម៉េចមនុស្សនឹងមនុស្សមកពីម៉ាន់មកណោយើងអានម៉ាន់ឬមកក៏ថាដូចគេប្រែថាដឹងហើយផ្សំនឹងឧសៈឧសឧសុភិឧបច្ច័យម៉ាន់នឹងឧបទៅជាមនុស្សអត់សរសេរអសណែរ៉ូម៉ាន់រ៉ូម៉ាន់ទៅឃើញមើលមើលមើលលោកលោកមកផ្សេងទៅណាអត់សេទៅសេមក M M A N M A N បើយើងអានតាមម្ដេចគេថាមណៈមណៈប៉ុន្តែថាម្នាក់ម្នាក់ហ្នឹងគុំថាគេថាអានថាម៉ាន់ម៉ាន់ហើយនឹងឧបឧបពីទេមិនចាំទេព្រឹសធ្វើក្អែកអើចឹងហើយអូសពីអេពីអឺម៉ាន់នឹងអូចុះអូនឹងមកពីអីអូនឹងសុភិបច្ច័យសម្រាប់ចុះមកឲ្យទៅជានាមសពពីព្រោះម៉ាន់នឹងប្រែថាដឹងដល់បំបែកវេទៅទៅជាមនតិគេដឹងមនន្តិគេទាំងឡាយដឹងមកណាសេឯងដឹងមនាមិអញដឹងខ្ញុំដឹងមនាមៈយើងទាំងឡាយដឹងវាចឹងទៅវិញអានឹងបំបែកវេដូចជាដូចជាសរសេរទីអីចឹងដូចខ្លាំងអញ្ចឹងចុះឥឡូវបើឲ្យមកជានាមមកនឹងពាក្យនេះจะផ្សំឧបបច្ច័យទៅយ៉ាងម៉េចទៅជាមនុស្សប្រែថាអ្នកដឹងនៅការខុសនឹងត្រូវដឹងនៅហេតុខុសនឹងត្រូវចុះបើយើងយកពាក្យនឹងមកនិយាយថាស្អីអ្នកដឹងខុសត្រូវថាសត្វវិសេសគេហៅសត្វវិសេសពីព្រោះសត្វទាំងអស់គ្នាក៏សត្វទាំងអស់គ្នាគូក៏សត្វស្បីក៏សត្វមនុស្សយើងនឹងក៏សត្វព្រំទេផ្ដាអីក៏សត្វពីព្រោះសត្វតាក់នឹងប្រែថាអ្នកជាប់ជំពាក់ដោយអារម្មណ៍ដោយនឹងគំនិតហ្នឹងគេហៅសត្វតាក់ហ្នឹងប្រែថាមនុស្សដែលនៅជំពាក់តាក់ទិននឹងការខុសការត្រូវការអាក្រក់ការល្អសពគ្រប់ហ្នឹងគេហៅសត្វព្រោះចុះមនុស្សនេះជាអីថាសត្វដែរប៉ុន្តែសត្វហ្នឹងសត្វវិសេសតែមិនហៅសត្វវិសេសថាសត្វដែលទីទីពីគោក្របីនឹងយើងនិយាយឲ្យជ្រៅទៅគេនិយាយចឹងគេថាសត្វវិសេសជាអ្នកដឹងខុសត្រូវអាហ្នឹងហៅមនុស្សតែចុះបើស្រីទៅជាមនុស្សស្រីប៉ុន្តែយើងមិនដែលប្រើមនុស្សស្រីទេប៉ុន្តែបាលីគេមានមនុស្សសសត្វវិសេសប្រុសគេថាមនុស្សប្រុសមនុស្សស្រីមនុស្សស្រីប៉ុន្តែឥឡូវបើយើងយកអានឹងមកប្រើថាណែឃើញមានមនុស្សស្រីម្នាក់ដើរទៅជើងលើនោះវាមិនដែលចេះសោះថាមនុស្សស្រីមនុស្សប្រុសប៉ុន្តែត្រូវជ្រាបថាមនុស្សនឹងមកពីប្រែថាអ្នកដឹងខុសត្រូវមួយទៀតមានន័យមួយទៀតក្រៅពីពុទ្ធសាសនាមកពីមនុស្សហើយនឹងអបច្ចៈអបច្ចៈប្រែថាកូនចៅថាពូពងមនុស្សគឺប្រចៅមនុស្សដែលជាស្ដេចកើតដំបូងបំផុតគេហៅបឋមកសត្វនោះដែលកើតឡើងមានទឹកមានដីនៅឥណ្ឌានោះទេមិនមែននៅស្រុកខ្មែរយើងទេប្រទេសកម្ពុជាកាលនោះនៅជាសមុទ្រទេ រួចស្ដេចហ្នឹងហើយដែលដំបូងបំផុត បានគេហៅខ្សត្ររិយៈហៅតាមសង្ឃទៅថាខ្សត្ររិយៈហៅតាមបាលីថាខត្តយៈប្រែមកថាម៉េចថាម្ចាស់ស្រែមេស្រែពីព្រោះដើមដំបូងមានប្រយោជន៍អីគ្រាន់តែត្រួតត្រាលើស្រែចំការអញ្ចឹងមកវាយូរមកណាតែគ្រាន់តែត្រួតត្រាលើស្រែចំការគេធ្វើដល់គ្នាអញ្ចឹងមួយឆ្នាំមួយឆ្នាំគេជូនគេថ្វាយស្រូវកយមកទៅលោកចេះតែទទួលសោយសេចក្តីសុខទៅបច្ចៅដែលដំបូងបំផុតនឹងជ្រុងពនាមប្របាទមនុស្សមានក្មួយមួយឈ្មោះមនោសារៈមនោសារៈនេះជាគ្រូច្បាប់បានឯកឧត្តមបញ្ជានេះច្បាប់បុរាណគេនមស្ការគោរពមនោសារៈហ្នឹងណានឹងគឺជាក្មួយរបស់បច្ចៅមនុស្សបានជាពួកយើងដែលកើតតតមកហៅមនុស្សមិនក៏ហៅមនុស្សថាជាពូជពងរបស់បច្ចៅមនុស្សអានេះបែបមួយបើនិយាយក្រៅពីរបៀបពុទ្ធសាសនាតាមពងសាវតាលោកណានេះអាត្មាធៀបដោយឡែកផ្សេងទេនិយាយពីពិសេសនេះទេគេហៅសត្វពិសេសនោះជាពិសេសដោយពិសេសឧបមាថាគេនិយាយចឹងទៅ